រួមទាំងការប្រើម៉ាស៊ីនជំនួយដង្ហើមផង
ក៏នៅតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានគាត់ក៏បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី1ខែឧសភាឆ្នាំ2021វេលាម៉ោង 9:00 នាទីការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបុរសជនជាតិខ្មែរអាយុ61ឆ្នាំកលើបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមដ៏ស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារវីរុសកូវីដ -19 5មន្ទីរពេទ្យលួងម៉ែបានឲ្យដឹងថាបុរសជនជាតិខ្មែរអាយុ59ឆ្នាំរស់នៅស្រុកស្អាងខេត្តកណ្ដាលបានចូលសម្រាកពេទ្យនៅថ្ងៃទី15ខែមេសាឆ្នាំ2021វេលាម៉ោង 1:30 នាទីជាមួយលទ្ធផលវិជ្ជមានកូវីដ -19 ក្នុងស្ថានភាពក្តៅខ្លួនក្អកហត់ខ្លាំងនិងមានប្រវត្តិជំងឺទឹកនោមផ្អែមប្រចាំកាយការវិវត្តរបស់ជំងឺពីមួយថ្ងៃទៅមួយថ្ងៃចេះតែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងអ្នកជំងឺមានស្ថានភាពហត់ដង្ហក់ខ្លាំងតម្រូវឲ្យក្រុមគ្រូពេទ្យបានខិតខំជួយសង្គ្រោះតាមលក្ខណៈបច្ចេកទេសគ្រប់មធ្យោបាយតែមិនអាចជួយសង្គ្រោះអ្នកជំងឺបានគាត់ក៏បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី1ខែឧសភាឆ្នាំ2021វេលាម៉ោង 17:45 នាទីការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបុរសជនជាតិខ្មែរអាយុ59ឆ្នាំកលើបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារវីរុសកូវីដ -19 លើអ្នកមានជំងឺទឹកនោមផ្អែមប្រចាំកាយ6មន្ទីរពេទ្យលួងម៉ែបានឲ្យដឹងថាបុរសជនជាតិខ្មែរអាយុ45ឆ្នាំរស់នៅសង្កាត់ទន្លេបាសាក់ខណ្ឌចំការមនរាជធានីភ្នំពេញបានចូលសម្រាកនៅមន្ទីរពេទ្យនាថ្ងៃទី30ខែមេសាឆ្នាំ2021វេលាម៉ោង 22:00 នាទីជាមួយលទ្ធផលវិជ្ជមានកូវីដ -19 ហើយមានអាការៈក្អកហត់ខ្លាំងនិងមានប្រវត្តិជំងឺទឹកនោមផ្អែមប្រចាំកាយដោយសារការវិវត្តរបស់ជំងឺចេះតែធ្ងន់ធ្ងរឡើងធ្ងន់ធ្ងរឡើងអ្នកជំងឺហត់និងហក់ខ្លាំងតម្រូវឲ្យក្រុមគ្រូពេទ្យជួយសង្គ្រោះភ្លាមតាមលក្ខណៈបច្ចេកទេសរួមទាំងការប្រើប្រាស់ម៉ាស៊ីនជំនួយដង្ហើមផងក៏នៅតែមិនអាចជួយសង្គ្រោះជីវិតអ្នកជំងឺបានគាត់ក៏បានស្លាប់បាត់បង់ជីវិតនៅថ្ងៃទី1ខែឧសភាឆ្នាំ2021វេលាម៉ោង 00:48 នាទីការសន្និដ្ឋានរបស់ក្រុមគ្រូពេទ្យបុរសជនជាតិខ្មែរអាយុ45ឆ្នាំកលើបានស្លាប់បាត់បង់ជីវិតដោយសារវិបត្តិផ្លូវដង្ហើមស្រួចស្រាវធ្ងន់ធ្ងរនិងរលាកសួតទាំងសងខាងដោយសារវីរុសកូវីដ -19 លើអ្នកមានជំងឺទឹកនោមផ្អែមប្រចាំកាយក្រសួងសុខាភិបាលសូមចូលរួមចំណែកសោកស្ដាយជាពន់ពេកនិងសូមចូលរួមមរណៈទុកយ៉ាងក្រៀមក្រំជាទីបំផុតជាមួយក្រុមគ្រួសារសពអាស្រ័យដូចបានជម្រាបជូនខាងលើនេះសូមសាធារណជនមេត្តាជ្រាបជាព័ត៌មានបងអើសាគម្រាបដល់ប្រជុំនេះបងណាហាត់ប្រាជុំនោះបងណាជុំនោះសាគម្រាបI'm
ยังไงยังไง
ខ្ញុំអត់ខ្លាចតែបំពោធទៅទៀតហើយគឺរៀបថាបាល់បទហើយពីតំបន់កំហងមកលឿនទុំពីមកលឿនទុំទៅតំបន់លឿងពីតំបន់លឿងទៅតំបន់ពោធិ៍បៃតងអញ្ចឹងយើងស្វាទៅទៀតអញ្ចឹងដូចបងប្អូនចឹងគឺថាបងប្អូនដែលហែងតអីឡងទៅមកបាលហ្នឹងវាមានស្រូវមានកអញ្ចឹងស្វាទៅទៀតអញ្ចឹងដូចបងប្អូនដែរមិនអាចទៅទាំងអស់គ្នាបានទេទៅប្រពាក់ប្រពូនគ្នាទៅជាផងវិញណាបាទអញ្ចឹងយើងយកចាក់អ្នកចេញទៅអ្នកកើតហើយគាត់យកជាប
ជាបងប្អូនអ្នកដែលកាពីបងប្អូនក៏ជានិច្ចណាកុំបាទ
Bong cho công kiện nghe bệnh lực lượng không biết không liên bong kiện kiện nghe đấy ba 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 ba
Tidak,
Thank you.
Ngoài những ao nhung máu kèm vào lâu. Bạch bó rồi. Tao chơi nữa rồi.
Mày được sắp không hết không? បងប្អូនណាបើចាំបាច់ណាសូមមេត្តាចូលផ្ទះណាចូលផ្ទះបងលេចូលផ្ទះណាបិទវាបិទអីណាខាងមុខណាដូចជាណាខាងមុខណាចូលផ្ទះបាទបងមក